សួរបងប្អូនចាថ្ងៃនេះនេះខ្ញុំមកធ្វើវីដេអូបង្ហាញពីរបៀបភ្ជាប់ព្រីនេះគឺមានប្រើជាមួយនឹងប្រភេទខ្សែដីបងប្អូនចាដែលជាភាសាទូទៅគេអាចហៅថាព្រីទេចាណាអញ្ចឹងរបៀបនៃការភ្ជាប់ហ្នឹងគឺមិនសូវជាពិបាកទេប៉ុន្តែនេះខ្ញុំធ្វើវីដេអូចែករំលែកដើម្បីចែកជូនដល់បងប្អូនដែលគាត់មិនទាន់បានយល់ដឹងពីរបៀបនៃការតភ្ជាប់ចាយើងឃើញថានៅខាងក្រោយនេះគឺមានរុន3រុនnerd រុនហ្វាហើយនឹងរុនដើម្បីបញ្ចូលខ្សែម៉ាស់ដីណាចាអញ្ចឹងយើងក៏លេចមកមើលខ្សែមេរបស់យើងចាគឺមាន3ដូចគ្នាអញ្ចឹងដើម្បីភ្ជាប់ចូលទៅឲ្យត្រូវទៅតាមបច្ចេកទេសគឺយើងត្រូវវាស់ខ្សែសិនដើម្បីឲ្យដឹងថាខ្សែណាជាខ្សែ nerd ខ្សែណាជាខ្សែ ហ្វាបងប្អូនយើងអាចបើកភ្លើងហើយប្រើប៊ិចភ្លើងដើម្បីវាស់មើលក៏បានដែរចាប៊ិចភ្លើងគឺផ្ដល់ភាពងាយស្រួលដល់យើងមួយបែបដែរចានេះឃើញថាខ្សែ ហ្វាគឺមានភ្លើងបងប្អូនចាហើយខ្សែ nerd គឺអត់ភ្លើងទេអញ្ចឹងយើងបញ្ចូលវាទៅតាមខ្ចៅមួយរបស់វាតាមមុខងាររបស់វានឹងមកចាហើយបងប្អូននៅពេលដែលតភ្ជាប់កុំភ្លេចបិទចរន្តសិនណាដើម្បីការពារពីហានិភ័យផ្សេងthat you never guess. I don't slack, don't lose, learn your lesson yet. When I get to choose what I do, I'm like a weapon. I'm not sharp as many, but got heart. I'm ready to change scars to envy, to win large and plenty. I like to play fast, never change back. Calling out, I'll pay back, cause I'm great at that. Oh, you cannot save me, cause I don't need saving. It's everything I've been chasing, all here for the taking. Don't wanna test your luck with me. I think I've had enough giving. ចាបងប្អូនឃើញថាព្រីរបស់យើងបានភ្ជាប់ហើយរួចរាល់អស់ហើយអញ្ចឹងយើងអាចបើកភ្លើងមកដើម្បីសាកវាចានេះគឺយើងទទួលបានព្រីភ្លើងមួយដែលអាចប្រើប្រាស់បានអញ្ចឹងយើងយកឧបករណ៍ណាមួយដែលយើងចង់ប្រើប្រាស់យកមកដោតជាមួយវាមកនេះបងប្អូនណាគឺមានភ្លើងអាចប្រើប្រាស់បានចាវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេហើយជាចុងក្រោយនឹងខ្ញុំសូមអរគុណដល់បងប្អូនដែលចំណាយពេលតាមដានទស្សនាវីដេអូមួយនេះហើយក៏សូមបងប្អូនជួយចុច like និង subscribe channel ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតចាសូមអរគុណ